មានធัวតើបចេះគ្រប់ការខ្វះខាតធัวស្មើគ្នានឹងការខ្វះខាតនៅអវ័យអវ័យគ្រប់យ៉ាងការបណ្ដោះបណ្ដាលឲ្យមនុស្សមានធัวក៏ស្មើគ្នានឹងឲ្យមនុស្សមានអវ័យអវ័យគ្រប់យ៉ាងដែរសេចក្តីនេះគ្រប់គ្នាពិសោធន៍បានដោយខ្លួនឯងនិងពិសោធន៍បានគ្រប់ពេលវេលាទោះជាមិនបានសម្បត្តិណាណាក៏ដោយសេចក្តីសំខាន់គឺនៅត្រង់មិនត្រូវការដូច្នេះសម្បត្តិទាំងពួងក៏អស់ន័យការអស់សេចក្តីប្រាថ្នាឈ្នះអស់ទុក្ខទាំងពួងជឿលើល្អជាមង្គលជីវិតកម្មក្នុងអតីតសាងយើងមកក៏ពិតតែបុគ្គលដែលមានបញ្ញាដឹងការពិតនៃជីវិតអាចកែប្រែជីវិតរបស់ខ្លួនឲ្យល្អឡើងបានដោយសារការសាងនូវកម្មថ្មីឲ្យល្អប្រៀបដូចយើងចូលទៅក្នុងផ្ទះដែលគេបានសាងស្រេចហើយបើយើងមានការចេះដឹងនៅក្នុងរឿងសាងផ្ទះយើងអាចកាត់ឬបន្ថែមក្នុងកន្លែងដែលត្រូវធ្វើកែខៃកន្លែងដែលខ្វះខាតឲ្យល្អឡើងតាមសេចក្តីត្រូវការរបស់យើងរឿងរបស់ជីវិតក៏ដូចគ្នាដែរពិតមែនតែកម្មក្នុងអតីតបានសាងមកប៉ុន្តែយើងអាចកែខៃបានដោយអាស្រ័យការចេះដឹងក្នុងរឿងជីវិតដោយបានបញ្ជាក់ហើយថាសេចក្តីល្អគឺជារស្មីនៃជីវិតដូច្នេះមនុស្សយើងត្រូវតែមានជំនឿជឿជាក់លើសេចក្តីល្អក្នុងការកសាងខ្លួនមិនត្រូវអស់សង្ឃឹមឬរុញរារុញថយនៅក្នុងជីវិតឡើយដើម្បីសេចក្តីសុខផ្លូវចិត្តត្រូវកុំសង្ឃឹមដូចតទៅកុំសង្ឃឹមការយកចិត្តយកថ្លើមពីអ្នកដទៃកុំសង្ឃឹមការដែលអ្នកដទៃត្រូវដឹងគុណរបស់ខ្លួនកុំសង្ឃឹមពាក្យសរសើរនឹងការលើកដំកើងជាដើមកុំសង្ឃឹមការដែលអ្នកនេះទៅជាយ៉ាងនោះអ្នកនោះមកជាយ៉ាងនេះសន្តានមនុស្សមិនដូចគ្នាទេគេរមែងប្រព្រឹត្តទៅតាមសន្តានរបស់គេមិនមែនតាមដែលយើងចង់បានឡើយម្យ៉ាងទៀតសត្វលោករមែងប្រព្រឹត្តទៅតាមកម្មរៀងរៀងខ្លួនត្រូវបដិបត្តិដូចតទៅកាត់បន្ថយសេចក្តីត្រូវការរបស់ខ្លួនឲ្យនៅសល់ត្រឹមតែរបស់ដែលចាំបាច់ពិតពិតមនុស្សដែលមិនមានសេចក្តីត្រូវការជាអ្នកមានបានជាងមនុស្សដែលមានតែរបស់ច្រើនស្វែងរកការចេះដឹងនិងសេចក្តីស្ងប់ក្នុងជីវិតស្វែងរកឱកាសសម្រាប់ធ្វើសេចក្តីល្អនឹងធ្វើសេចក្តីល្អឲ្យសមល្មមនឹងឱកាសដែលមានតម្កល់ខ្លួនត្រូវនៅដោយបញ្ញាសុខោបញ្ញាបដិលាភោការបាននៅបញ្ញានាំឲ្យបានសុខការស្វែងរកបញ្ញាជាការស្វែងរកដ៏ប្រសើរពិតពិតប្រហែលដូច្នេះកាលណាបើយើងមានបញ្ញាជាទិសដៅសំខាន់ហើយនោះយើងគួរតម្កល់ខ្លួនទុកក្នុងកន្លែងដែលបញ្ញានឹងចម្រើនជានិច្ចការស្ដាប់ធម៌រឿយៗការដល់ព្រមដោយកុសលនិងការព្យាយាមរំងាប់អកុសលនៃវរណៈធ្វើឲ្យចិត្តមានសុខភាពល្អពេញលេញនេះជាកន្លែងដែលបញ្ញាមានការចម្រើនលូតលាស់រហូតដឹងច្បាស់នូវអរិយសច្ចធម៌ត្រង់ផ្សំឆ្លាតអាវាទព្រះពុទ្ធទោះបីដឹងថាខ្លួនសម្ដៅរកប្រយោជន៍ពិតតែក៏គួរប្រព្រឹត្តទៅជាមួយនឹងការឆ្លាតវាងវៃផងព្រោះការភ្លៀងភ្លាត់នាំឲ្យលំបាកចេតនាល្អវិធីការល្អទើបអាចបានសម្រេចនៅផលល្អភ្លើងចរាចរណ៍ពណ៌បៃតងយើងត្រូវទៅក៏ពិតមែនហើយប៉ុន្តែក៏ត្រូវមើលឆ្វេងមើលស្ដាំផងដែរនេះជាការឧទាហរណ៍ក្នុងដំណើរនៃជីវិតព្រះសីវលដ្ឋេបានសម្ដែងថាសិលជាគុណជាតិដ៏ប្រសើរអ្នកមានបញ្ញាជាបុគ្គលខ្ពង់ខ្ពស់បើត្រូវការជ័យជំនះទាំងក្នុងពួកមនុស្សទាំងក្នុងពួកទេវតាក៏បីមាននូវគុណធម៌ទាំងពីរប្រការនេះគឺសិលនិងបញ្ញាទិសដៅដ៏សំខាន់គឺសេចក្តីស្ងប់កាលបើទិសដៅដ៏ខ្ពង់ខ្ពស់បំផុតនៃជីវិតថាត់នៅត្រង់សេចក្តីស្ងប់ហើយអ្វីអ្វីដែលបានខូចខាតទៅក៏ឈ្មោះថាខ្លួនមិនបានខូចខាតអ្វីឡើយព្រោះសម្បត្តិដ៏មានតម្លៃថ្លៃថ្លាបំផុតគឺដួងចិត្តដែលស្ងប់ដោយធម៌របស់អ្នកប្រាជ្ញ
អ្វីអ្វីដែលបានមកក៏គ្រាន់តែថាបានមកព្រោះសម្បត្តិទាំងឡាយក្នុងលោកនេះជារបស់លោកយើងគ្រាន់តែមកអាស្រ័យប្រើប្រាស់មួយគ្រាប៉ុណ្ណោះហើយក៏លះបង់ចោលទៅដឹងអារម្មណ៍ដូចគ្នាតែផលសម្រេចផ្សេងគ្នារបស់តែមួយអាចនាំឲ្យអន្តរាយសម្រាប់មនុស្សម្នាក់តែមិននាំឲ្យអន្តរាយដល់មនុស្សម្នាក់ផ្សេងទៀតឡើយនេះព្រោះអាស្រ័យគ្រឿងទទួលរ៉ាប់រងបាតដៃដែលមានដំបៅនិងមិនមានដំបៅកាលដែលដាក់ថ្នាំពឹសទៅក្នុងបាតដៃដែលមានដំបៅវារមែងជ្រាបចូលទៅក្នុងបាតដៃនោះរត់ទៅតាមសរសៃឈាមនាំឲ្យអន្តរាយដល់ជីវិតតែកាលដាក់ថ្នាំពឹសនោះទៅក្នុងបាតដៃដែលមិនមានដំបៅវាមិនមានផ្លូវជ្រាបចូលទៅក្នុងរូបកាយអន្តរាយក៏មិនមានយ៉ាងណាមិញអារម្មណ៍តែម្យ៉ាងដូចគ្នាកើតឡើងដល់បុគ្គលផ្សេងគ្នាផលដែលចេញមកក៏រមែងផ្សេងគ្នាក៏យ៉ាងនោះដែរធម្មទានឈ្នះអស់ទានទាំងពួងទុក្ខរបស់មនុស្សលោកមិនអាចកែខៃបានដោយការជួយខាងផ្លូវកាយតែម្យ៉ាងនោះឡើយដរាបណាឧបនិស្ស័យអាក្រក់របស់មនុស្សលោកនៅមិនបដូរផ្លាស់ទេមនុស្សលោកនៅតែមានសេចក្តីដឹងខ្លួនជាទុក្ខដដែលវិធីដ៏ប្រសើរបំផុតសម្រាប់ដោះស្រាយនៅបញ្ហានេះគឺការជួយឲ្យមនុស្សលោកមានការចេះដឹងនិងមាននៅសេចក្តីបរិសុទ្ធកើតឡើងសេចក្តីល្ងង់ខ្លៅគឺជាឫសគល់ដ៏សំខាន់នៃអំពើអាក្រក់និងទុក្ខទាំងពួងដូច្នេះអ្នកដែលមានបំណងចង់ជួយដោះស្រាយនៅទុក្ខក្នុងលោកសូមជួយឲ្យមនុស្សបាននូវការសិក្សាល្អបានទទួលនូវភាពភ្លឺស្វាងនិងបរិសុទ្ធក្នុងចិត្តផងចុះធ្វើល្អបានល្អអ្នកណាដឹងអ្នកណាឃើញឬមិនដឹងមិនឃើញក៏ដោយអ្នកណាសរសើរឬមិនសរសើរក៏ដោយបានលៀបបានយោឬអត់ក៏ដោយសេចក្តីល្អគឺជាការងារដែលត្រូវតែធ្វើសេចក្តីល្អគឺជារង្វាន់ដ៏ពិសេសដែលអ្នកធ្វើល្អត្រូវបានទទួលទាន់ពេលដូច្នេះកុំបោះបង់សេចក្តីល្អត្រូវតែសាងឲ្យបានប្រចាំជីវិតជាប្រចាំថ្ងៃសេចក្តីល្អផ្សេងផ្សេងមានច្រើនដែលយើងត្រូវបំពេញដោយការឲ្យទានដោយការចម្រើនមេត្តាដោយការអនុគ្រោះឲ្យអភ័យឲ្យសេចក្តីល្អដល់អ្នកដទៃផ្សេងផ្សេងដែលយើងអាចធ្វើបាននិយាយត្រូវបានទៅជាមនុស្សល្អមនុស្សល្អគួរគោរពរាប់អាននិងគួរឲ្យនៅកិត្តិយសដល់អ្នកដទៃតាមសមគួរដល់ឋានៈរបស់ខ្លួនមនុស្សល្អគួរព្រមទទួលស្គាល់ទាំងពាក្យនិន្ទាទាំងពាក្យសរសើរដោយស្មារតីមនុស្សល្អគួររក្សាវាចាឲ្យត្រូវត្រង់ជាមួយនឹងចិត្តរបស់ខ្លួនប៉ុន្តែមិនគួរនិយាយតាមដែលខ្លួននឹកចង់និយាយនោះទេកុំឲ្យដូចជាពាក្យដែលលោកពោលថាមនុស្សល្ងង់យកបេះដូងຕົកនឹងអណ្ដាតមនុស្សល្អមិនត្រូវមិននិយាយសោះនោះឡើយតែត្រូវនិយាយក្នុងការគួរនិងនិយាយនៅរឿងដែលគួរព្រមទាំងត្រូវនិយាយតែជាមួយនឹងបុគ្គលដែលគួរនិយាយទៀតផងការធ្វើសេចក្តីល្អឲ្យព្រមគ្នាទាំងកាយវាចានិងចិត្តនោះគឺជាគុណប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃបាត់បង់គុណធម៌ជាអន្តរាយដល់ក្រៃលែងមនុស្សដែលពឹងខ្លួនឯងបានតាមផ្លូវកាយនោះរកបានងាយជាងមនុស្សដែលពឹងខ្លួនឯងបានតាមផ្លូវចិត្តមនុស្សខ្លះបានជួបប្រសពនៅសេចក្តីសម្រេចខាងផ្លូវសេដ្ឋកិច្ចយ៉ាងល្អតែត្រូវវិនិច្ឆ័យអន្តរាយនៅសម្បត្តិខាងផ្លូវចិត្តជាការខាតបង់ដ៏ធំធេងការវិនិច្ឆ័យអន្តរាយនៅសម្បត្តិខាងផ្លូវចិត្តជាការវិនិច្ឆ័យអន្តរាយដ៏ក្រៃលែងរបស់មនុស្សបានប្រាក់ខែតែជីវិតត្រូវអស់30ថ្ងៃមានមនុស្សច្រើនអ្នកណាស់ដែលធ្វើការមានប្រាក់ខែហើយតែងតែទន្ទឹងរង់ចាំថ្ងៃដាច់ខែដើម្បីនឹងបានបើកប្រាក់នៅក្នុងសេចក្តីនេះគេមិនបានគិតដល់ជីវិតដែលត្រូវបាត់បង់ទៅអស់30ថ្ងៃនោះឡើយជីវិតកាន់តែខិតចិត្តទៅរកសេចក្តីស្លាប់ឬសេចក្តីស្លាប់កាន់តែខិតចូលមកចិត្តបានប្រាក់មែនតែជីវិតត្រូវរបេះខាត
ជីវិតថ្លៃពេកពុនមហាសេដ្ឋីមហាមូលធនក៏គ្មានអ្វីធានាជីវិតខ្លួនបានដែរដល់ពេលស្លាប់គឺស្លាប់ហើយប្រសិនបើធានាបានដោយទ្រព្យអ្នកមានទ្រព្យមិនព្រមស្លាប់ឡើយដូច្នេះជីវិត30ថ្ងៃមិនមែនមានតម្លៃស្មើនឹងប្រាក់ខែនោះទេអ្នកមានបញ្ញាក៏បីសន្សំនៅប្រយោជន៍ទុកដាក់ក្នុងចិត្តសន្តានទៅបានមិនខាតនៅជីវិតដ៏មានតម្លៃនេះបុគ្គលដែលគួរបូជាមនុស្សល្អជាសាមញ្ញក៏មានគេរាប់អានដែរបើល្អជាកណ្ដាលមានគេគោរពឯមនុស្សដែលល្អដោយយ៉ាងខ្ពង់ខ្ពស់រមែងមានគេបូជាអ្នកដែលប្រព្រឹត្តត្រឹមត្រូវតាមតួនាទីរបស់ខ្លួនហើយថាល្អយ៉ាងសាមញ្ញមានជីវិតរស់នៅជាមនុស្សលោកល្អតាមធម្មតាអ្នកដែលតាំងនៅក្នុងសិលសង្រួមឥន្ទ្រីយ៍ហើយថាល្អយ៉ាងកណ្ដាលឯចំណែកអ្នកដែលប្រព្រឹត្តបដិបត្តិធម៌ក្នុងសមាធិវិបស្សនាបានដុតខាត់ចិត្តរបស់ខ្លួនឲ្យប្រះចាកនៅកិលេសហើយថាល្អដោយយ៉ាងខ្ពង់ខ្ពស់មនុស្សយើងកាលណាដល់ឋានៈគេបូជាហើយសំបីគ្រឿងប្រើប្រាស់ផ្សេងផ្សេងរបស់បុគ្គលនោះរហូតដល់ទៅឆ្អឹងក៏ក្លាយទៅជារបស់អស្ចារ្យគួរដល់ការគោរពបូជាផងដែរទីកន្លែងផ្សេងផ្សេងដែលបូជនីយបុគ្គលនោះធ្លាប់អាស្រ័យនៅក៏ទៅជាកន្លែងដែលគួរបូជាទាំងអស់បូជាថ្វាយព្រះលះបង់តណ្ហានៅពេលខ្លះយើងរួញរាមិនហ៊ានបរិច្ចាគលះបង់បូជាថ្វាយចំពោះព្រះរតនត្រ័យនៅអ្វីៗដែលយើងគិតថាវាជារបស់យើងហើយយើងកំពុងតែពេញចិត្តផងដែរប៉ុន្តែចំពោះអ្នកដែលដឹងច្បាស់នៅគុណព្រះរតនត្រ័យតែងគិតយល់ថាបើព្រះពុទ្ធព្រះធម៌និងព្រះសង្ឃមិនសមគួរនឹងទទួលនៅអ្វីៗដែលយើងពេញចិត្តនោះទេតើសមគួរសម្រាប់អ្នកណាទៅវិញសម្រាប់ទុកឲ្យភ្លើងឆេះចោលខូចចោលឬក៏ខ្លួនឯងទៅគួរមនុស្សយើងជាអ្នកចាញ់ឬមិនទាន់ឈ្នះដូច្នេះសមគួរតែទទួលនៅព្រះពុទ្ធឱវាទប៉ុណ្ណោះមកទូនមានចិត្តឲ្យបានច្រើនហើយសមគួរតែប្រាថ្នាយ៉ាងតិចបំផុតនៅបច្ច័យ4សម្រាប់រស់ឯបុគ្គលដែលសមគួរនឹងទទួលនៅអ្វីៗទាំងអស់ក្នុងលោកគឺអ្នកឈ្នះពោលដោយចម្ពោះគឺព្រះសម្មាសម្ពុទ្ធនឹងឯងពន្លត់ភ្នក់ភ្លើងក្នុងចិត្តសង្គមត្រជាក់បើខាងក្នុងចិត្តរបស់មនុស្សនៅមិនស្ងប់ទេក៏មិនអាចមានឈ្មោះថាស្ងប់ដោយពិតប្រាកដបានឡើយសេចក្តីស្ងប់ដ៏មមួននោះគឺត្រូវចេញពីខាងក្នុងចិត្តរបស់មនុស្សម្នាក់ម្នាក់គ្រប់គ្នាក្នុងសង្គមដោយកំណោភ្នក់ភ្លើងម្នាក់មួយភ្នក់កាលបើម្នាក់ម្នាក់ពន្លត់ភ្នក់ភ្លើងជារបស់ខ្លួនបានភ្លើងជាចំណែករួមក៏ឈ្មោះថារលត់ភាពក្តៅរោរៀលក្នុងសង្គមស្ងប់រងាប់សល់នៅតែភាពស្ងប់ត្រជាក់ប៉ុណ្ណោះសន្តិភាពដ៏មមអាចកើតឡើងបានដោយវិធីជួយគ្នាពោលគឺការបើស្ងប់ត្រជាក់ក្នុងខ្លួនឯងហើយគួរក៏បីជួយអនុគ្រោះអ្នកដទៃឲ្យស្ងប់ផងព្រះធម៌ថ្លាស្អាតគួរដល់ការក្រេបផឹកព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាព្រះធម៌របស់តថាគតដូចទឹកដែលថ្លាស្អាតគួរដល់ការក្រេបផឹកទឹកថ្លាស្អាតអាចងូតនិងបរិភោគរងាប់នៅភាពក្តៅស្អុះស្អាប់នឹងការស្រេកឃ្លានបានជាប្រយោជន៍ដល់រូបរាងកាយយ៉ាងណាធម៌របស់ព្រះសម្មាសម្ពុទ្ធក៏ជាប្រយោជន៍ដល់ចិត្តសន្តានយ៉ាងនោះដែរគឺជាគ្រឿងរងាប់នៅសេចក្តីក្តៅក្រហាយនឹងកំចាត់បងនៅការស្រេកឃ្លានផ្លូវចិត្តដោយពិតមនុស្សល្អព្រោះចេះទូនមានខ្លួនមនុស្សខ្លះសិក្សាចំណេះដឹងទូទៅបានច្រើនក៏ពិតមែនតែមិនបានហ្វឹកហាត់អប់រំទូនមានខ្លួនទើបប្រមាថក្នុងការធ្វើការនិយាយនិងការសម្ដែងចេញផ្សេងផ្សេងទៀតការធ្វើការនិយាយនិងការសម្ដែងចេញផ្សេងផ្សេងទៀតរបស់មនុស្សគឺជាការប្រាប់ឲ្យដឹងដល់ការអប់រំទូនមានខ្លួនមិនមែនប្រាប់ពីការសិក្សានៅចំណេះដឹងផ្សេងផ្សេងនោះទេមនុស្សយើងបើមិនហ្វឹកហាត់អប់រំទូនមានខ្លួនឯងទោះជាអ្នកណាក៏ដោយក៏មិនអាចមកបង្វឹក
ឲ្យទៅជាមនុស្សល្អបានដែរប្រៀបដូចជាអ្នកពូកែបើកបររថយន្តថាបើរថយន្តខូចទៅហើយនោះនឹងបើកបរយ៉ាងដូចម្តេចទៅត្រូវទូមានខ្លួនឲ្យល្អឋិតនៅក្នុងធម៌ជាកុសលទើបសេចក្តីចម្រើននៅក្នុងជីវិតកើតកើននៅរឿងដែលល្អប្រសើរនោះទៀតផងមនុស្សល្អមានការដឹងគុណជាកម្លាំងមនុស្សខ្លះមានអធ្យាស្រ័យសម្លឹងទោសអ្នកដទៃហើយថែមទាំងមិនសូវចូលចិត្តគុណសម្បត្តិសេចក្តីល្អរបស់គេទៀតផងចំណែកបណ្ឌិតរមែងនឹកសម្លឹងគុណគឺសេចក្តីល្អរបស់អ្នកដទៃមិនចូលចិត្តសម្លឹងទោសចាប់កំហុសគេនោះទេបើឃើញកំហុសក៏បណ្ឌិតឃើញដល់ហេតុនៃកំហុសនោះផងដែរព្រមដោយការអនុគ្រោះឲ្យអភ័យជានិច្ចការមិនសម្លឹងទោសអ្នកដទៃនោះឯងគឺជាកម្លាំងដ៏សំខាន់របស់មនុស្សល្អមានជាតិជាបណ្ឌិតច្រើនដោយមិត្តនៅជុំវិញនឹងធ្វើការអប់រំដល់ពពួកជនជានិច្ចមានដំបៅចិត្តត្រូវបាត់ថ្នាំមនុស្សដែលច្រើនដោយសេចក្តីក្រោធព្រោះចិត្តមានដំបៅគឺតោសៈពាក្យសម្ដីអ្នកដទៃមកប៉ះខ្ទប់តែបន្តិចបន្តួចជាដើមប៉ុណ្ណោះក៏ហូរទឹករងៃចេញតាមដៃជើងអាកប្បកិរិយាទឹកមុខពាក្យសម្ដីរួចហើយក៏ជះក្លិនស្អុយទៅទាំងបណ្ដោយខ្យល់ទាំងបញ្ច្រាស់ខ្យល់ជាការប្រកាសសេចក្តីអាក្រក់របស់ខ្លួនឯងប្រាប់អ្នកដទៃចំណែកមនុស្សដែលមានចិត្តមាំទាំល្អបរិសុទ្ធមិនមានដំបៅទោះជាអារម្មណ៍មិនល្អយ៉ាងណាមកប៉ះខ្ទប់ក៏ដោយក៏មិនអាចជ្រួតជ្រាបទៅធ្វើឲ្យចិត្តមានការថ្នាំងថ្នាក់បានដែរដោយទឹកមិនជ្រាបទៅក្នុងស្លឹកឈូកឬក្របពេជ្រដែលមិនមានស្នាមប្រេះដូច្នោះឯងល្អពីដើមដល់ចប់គឺសេចក្តីល្អភាពល្អស្អាតស្រស់សង្ហាជាខាងក្រៅជារបស់សាបសូន្យទៅដោយងាយការដែលចិត្តស្និទ្ធហើយក៏សន្សំសន្សំអស់នៅសេចក្តីសំខាន់ទៅម្ដងបន្តិចម្ដងបន្តិចប៉ុន្តែសេចក្តីល្អជារបស់ដែលមិនចេះសាបឡើយរឹតតែចិត្តដិតរឹតតែស្និទ្ធស្នាលរឹតតែក្រេបផឹករឹតតែមានរសជាតិម្យ៉ាងទៀតអវយវ័យទោះបីស្អាតយ៉ាងណាក៏ដោយក៏គឺជាសង្ខារធัวត្រូវមានការផ្លាស់ប្ដូរក្រមគ្រាត្រុតត្រោមត្រូវចាស់ឈឺនិងស្លាប់ជាទីបំផុតរួចហើយស្អុយរលួយមិនជាទីប្រាថ្នារបស់អ្នកណាអ្នកណាឡើយឯសេចក្តីល្អវិញដែលបំពេញហើយមិនដូច្នោះទេគឺជារបស់ដែលថិតថេរយឺនយូរមិនមែនត្រូវរង្គាសខ្ពើមឆ្អើមនៅពេលចុងក្រោយនោះឡើយសេចក្តីល្អមិនសាបសូន្យឡើយសូមអនុមោទនីល្អរត់រកល្អជួបល្អបានល្អគុណធម៌របស់មនុស្សល្អមិនជាទីនិយមចូលចិត្តរបស់មនុស្សអាក្រក់ឡើយសេចក្តីនេះក៏ដូចគ្នានឹងអំពើអាក្រក់ផ្សេងផ្សេងរបស់មនុស្សអាក្រក់ដែរគឺមិនជាទីពេញនិយមចូលចិត្តរបស់មនុស្សល្អឡើយមនុស្សដែលយើងនិយមនោះឯងគឺជានិមិត្តបញ្ជាក់ប្រាប់ថាយើងជាមនុស្សបែបណាព្រោះមនុស្សដែលមានឧបនិស្ស័យផ្សេងគ្នារមែងច្រានគ្នាចេញឯមនុស្សដែលមានឧបនិស្ស័យដូចគ្នារមែងស្រូបរកគ្នាមិនអោបរំចិត្តជាការផ្លៀងផ្លាត់របស់មនុស្សក្នុងលោកបច្ចុប្បន្នច្រើនដោយសម្ភារៈការប្រជែងគ្នាក៏មានច្រើនសេចក្តីត្រូវការក៏ច្រើនអំពើខុសរខើក៏ច្រើនមនុស្សយើងសពថ្ងៃរកតែនិយាយឲ្យត្រូវថាចង់បានអ្វីឲ្យពិតប្រាកដនោះក៏និយាយមិនបានដែរសេចក្តីសុខសឹងដោយប្រក្រតីជារបស់រកបានដោយងាយក៏ត្រឡប់ទៅជារកបានដោយលំបាកវិញនេះព្រោះមកអំពីការផ្លៀងផ្លាត់របស់មនុស្សយើងពោលគឺមនុស្សយើងមានការប្រងើយកន្តើយដល់ការអប់រំចិត្តមិនឃើញតម្លៃក្នុងការដោះខាត់សម្អាតចិត្តរបស់ខ្លួននឹងឯងមើលធម្មជាតិក្នុងការសិក្សាបើយើងចេះគិតទាំងមនុស្សល្អទាំងមនុស្សអាក្រក់សុទ្ធតែទុកជាគ្រូរបស់យើងបានទាំងអស់មនុស្សល្អគឺជាតួយ៉ាងឲ្យយើងឃើញថាយ៉ាងនេះល្អគួរបដិបត្តិតាមចំណែកមនុស្សអាក្រក់
បានទទួលផលអាក្រក់គឺជាតួយ៉ាងឲ្យយើងឃើញថាយ៉ាងនេះអាក្រក់គួរជៀសវាងឲ្យឆ្ងាយកំហុសរបស់យើងដែលកន្លងទៅហើយក៏អាចទុកជាគ្រូបានដែរគ្រាន់តែសូមកុំឲ្យខុសដដែលប៉ុណ្ណោះដើមឈើព្រៃភ្នំទន្លេសមុទ្រជាដើមបើយើងចេះសម្លឹងមើលយើងនឹងបាននៅចំណេះដឹងចម្រើនបញ្ញាព្រោះថាធម្មជាតិទាំងអស់សុទ្ធតែបើកបង្ហាញនៅការពិតរបស់ខ្លួនម្ចាស់ជីវិតពិតប្រាកដគឺមិនទៀងបើយើងបានដឹងថាជីវិតនេះមានចាស់មានឈឺមានស្លាប់ជាម្ចាស់នោះហើយមានការប្រែប្រួលជាធម្មតារួចហើយយើងប្រគល់ជីវិតដែលមានខណ្ឌ5នេះឲ្យទៅម្ចាស់គេយើងនឹងអស់នៅភិរៈសេចក្តីខាងលើនេះមានទំនងដូចជាអ្នករក្សាសិលវាចាកការកាន់យកនៅរបស់ដែលគេមិនបានឲ្យដូច្នោះឯងអ្នករក្សាសិលដឹងថាទ្រពមានម្ចាស់គេហើយក៏មិនកាន់យកក្នុងភាពជាចៅឡើយយ៉ាងណាមិញអ្នកចម្រើនវិបស្សនាក៏មិនកាន់យកនៅសង្ខារធម៌ទាំងពួងដែលមានការមិនទៀងចិត្តទុកជាអនត្តាជាម្ចាស់យ៉ាងនោះដែរហ្វឹកហាត់កាយវាចារក្សាចិត្តជីវិតឧត្តមកាយវាចានៃបុគ្គលណាដែលហ្វឹកហាត់បានល្អហើយគឺជាគ្រឿងប្រដាប់សម្រាប់លើកស្ទួយនៅបុគ្គលិកលក្ខណៈនៃបុគ្គលនោះឲ្យប្រសើរខ្ពង់ខ្ពស់គួរគោរពរាប់អានគួរក្រាបសំពះមនុស្សយើងមិនអាចល្អបានដោយងាយៗទេគឺត្រូវតែហ្វឹកហាត់អប់រំកាលបានបែបបត់ល្អហើយរមែងមានផលក្នុងជីវិតបច្ចុប្បន្ននឹងជាប់ជាឧបនិស្ស័យល្អតទៅជាតិមុខទៀតផងសូមកុំភ្លេចថាអ្នកដតីគ្រាន់តែជាអ្នកជួយប៉ុណ្ណោះមនុស្សដ៏សំខាន់ក្នុងការហ្វឹកហាត់នេះគឺជាខ្លួនយើងបើយើងប្រមាថហើយសូម្បីអ្នកបង្វឹកនោះថ្នាក់បរមគ្រូក៏មិនអាចបង្វឹកយើងបានដែរការដែលហ្វឹកហាត់ខ្លួនឯងបានហើយនាទីដ៏សំខាន់មួយយ៉ាងរបស់យើងនោះគឺជួយបង្វឹកជួយទូនមានអ្នកដតីផងដែររក្សាល្អបវរជីវិតការធ្វើសេចក្តីល្អចាត់ថាជាការលំបាកហើយព្រោះត្រូវប្រឆាំងជាមួយនឹងកិលេសប៉ុន្តែការរក្សាសេចក្តីល្អគឺជាការលំបាកជាងបុគ្គលដែលប្រឹងប្រែងបំពេញសេចក្តីល្អនិងព្យាយាមរក្សាសេចក្តីល្អទុកបានជានិច្ចរាប់ថាជាបុគ្គលរកបានដោយក្រគួរគោរពបូជាចូលចិត្តនិងយកជាគំរូល្អរឿងល្អឬអាក្រក់នៅលើគំនិតมันមានរឿងអ្វីដែលអាក្រក់នោះទេបើយើងមិនគិតថាអាក្រក់រឿងតែមួយយ៉ាងអាក្រក់សម្រាប់មនុស្សម្នាក់ព្រោះគេគិតថាអាក្រក់តែមិនអាក្រក់សម្រាប់មនុស្សម្នាក់ទៀតឡើយព្រោះគេមិនបានគិតដូច្នោះសេចក្តីពិតដូចនេះសំដែងឲ្យឃើញថាអាក្រក់ឬមិនអាក្រក់មិនបាននៅនឹងរឿងខាងក្រៅឡើយគឺនៅនឹងការគិតរបស់មនុស្សម្នាក់ម្នាក់កាលបើដូច្នេះយើងព្រមឲ្យគំនិតរបស់យើងធ្វើអាក្រក់ឲ្យខ្លួនឯងធ្វើអ្វីលើកទៀបដាក់ខ្ពស់រស់ព្រោះប្រយ័ត្នកុំនិយាយអ្វីអ្វីដោយត្រឹមតែដើម្បីអួតខ្លួនថាជាអ្នកចេះដឹងជាអ្នកអង្អាចឡើយបើនឹងនិយាយក៏គប្បីនិយាយសំដៅឲ្យបានប្រយោជន៍ដល់អ្នកស្ដាប់ដើម្បីឲ្យគេបាននូវការចេះដឹងបន្ថែមឬដើម្បីឲ្យគេបាននូវការយល់ត្រូវបើយើងនិយាយសំដៅដល់ប្រយោជន៍ទោះបីយើងលើកយកសេចក្តីល្អការចេះដឹងនិងសមត្ថភាពរបស់ខ្លួនយើងលើកឡើងមកជាឧទាហរណ៍ខ្លះក៏មិនឈ្មោះថាអួតខ្លួនឯងដែរគ្រាន់តែសូមឲ្យសមរម្យដល់ករណីប៉ុណ្ណោះការគោរពកោតក្រែងមិនមែនសំដែងខ្លួនថាអន់នោះទេគឺជាគុណសម្បត្តិដែលគួរឲ្យលើកតម្កើងពិតពិតធ្វើជាមនុស្សគឺត្រូវចេះប្រយ័ត្នក្នុងការធ្វើការនិយាយនិងការគិតគឺត្រូវប្រយ័ត្នឲ្យក្រៃលែងជាងអ្នកបើកបររថយន្តទៅទៀតសេចក្តីល្អជារស្មីនៃជីវិតមនុស្សដែលមានសន្តានអាក្រក់រមែងលំបាកព្រោះអំពើរបស់ខ្លួនធ្វើខ្លួនឲ្យជាឧបសគ្គនៃខ្លួនឯងកាលសន្សំកម្មអាក្រក់ទុកច្រើនកម្មអាក្រក់នោះឯងនឹងមកជាគ្រឿងរារាំងនៅសេចក្តីសុខនិងសេចក្តីចម្រើនមនុស្សដែលមានសីលធម៌គឺ
ឺជាមនុស្សល្អរមែងរុងរឿងជានិច្ចបីដូចជាភ្លើងប្រកបទីណារមែងមានពន្លឺភ្លឺស្វាងទីនោះភាពភ្លឺស្វាងគឺជាភាពរុងរឿងរបស់ភ្លើងយ៉ាងណាសេចក្តីល្អក៏ជាគុណធម៌របស់បណ្ឌិតយ៉ាងនោះដែរសច្ចៈនៃជីវិតពិតគួរដឹងសច្ចធម៌រមែងមាននៅសភាពពិតប្រចាំសង្ខារគ្រប់យ៉ាងនិងរមែងសំដែងនៅការពិតជានិច្ចទោះជាអ្នកណាដឹងអ្នកណាមិនដឹងក៏ដោយដូចជាការមិនទៀងនៃសភាវៈទាំងពួងការតាំងនៅដោយហេតុបច្ច័យការទ្រាំស្ថិតនៅមិនបាននិងការនៅក្រៅពីការបង្គាប់បញ្ជាដែលពោលដោយសរុបគឺអនិច្ចំទុក្ខំអនត្តានោះឯងនេះជាសច្ចធម៌នៃសភាវៈគ្រប់យ៉ាងការកំណត់ដឹងធម្មនិយមទំនៀមរបស់ធម៌បានច្បាស់យ៉ាងពិតប្រាកដនឹងឯងដែលធ្វើឲ្យលះបង់នៅសេចក្តីប្រកាន់រមែងឲ្យការមិនមានទុកជាផលសឹងដែលជាកំពូលនៃសេចក្តីប្រាថ្នារបស់មនុស្សនិងសត្វលោកទាំងពួងសន្សំអ្វីបាននឹងរំពឹងឲ្យសពមនុស្សយើងទោះជាធ្វើល្អដល់ថ្នាក់ណាក៏ដោយក៏នៅតែមានគេមិនចូលចិត្តដែរមានខ្លះគេស្អប់ទៀតផងព្រោះក្នុងលោកនេះរមែងមានបុគ្គលពួកខ្លះមិនចូលចិត្តជាមួយនឹងមនុស្សល្អអញ្ចឹងឯងចិត្តរបស់គេជាសត្រូវជាមួយមនុស្សល្អទាំងនេះព្រោះសេចក្តីល្អក្នុងខ្លួនគេមានតិចពេកទៅមិនល្មមអាចនឹងទទួលយកសេចក្តីល្អបានប៉ុន្តែចិត្តដិតស្និទ្ធស្នាលជាមួយនឹងមនុស្សអាក្រក់ជាបុគ្គលពាលចិត្តសណ្ដានក្រោតក្រៀតបុគ្គលណាសន្សំរបស់ណាទុកក្នុងខ្លួនច្រើនរមែងដល់ព្រមទៅដោយរបស់នោះមនុស្សល្អមិនត្រូវកែប្រែសេចក្តីល្អក្នុងខ្លួនដើម្បីឲ្យជាទីពេញចិត្តរបស់មនុស្សមិនល្អឡើយនៅពេលណាខ្លួនយើងជាទីស្រឡាញ់នៃមនុស្សអាក្រក់នៅពេលនោះសូមឲ្យប្រយ័ត្នសេចក្តីអន្តរាយសំឡឹងផ្នែកក្នុងនៃជីវិតទើបគិតរោគធัวត្រូវសំឡឹងផ្នែកក្នុងនៃជីវិតទើបនឹងមានឱកាសបានជួបនៅសេចក្តីសុខស្ងប់ដោយពិតប្រាកដទៅបានទោះបីផ្នែកខាងក្រៅនៃជីវិតសម្បូរទៅដោយសេចក្តីសុខយ៉ាងណាក៏ដោយថាបើផ្នែកខាងក្នុងមានសេចក្តីក្តៅក្រហាយហើយมันអាចមានឈ្មោះថាមានជីវិតជាសុខបានឡើយជីវិតខាងក្រៅអាស្រ័យបច្ច័យ4តែជីវិតខាងក្នុងអាស្រ័យធម្មាហាបានដល់អាហារគឺធัวប្រៀបដូចមនុស្សដែលមានអាហារល្អមានសម្លៀកបំពាក់ស្អាតទីនៅអាស្រ័យក៏ដល់ព្រមតែមានរោគបៀតបៀនប្រចាំកាយដូច្នេះគឺมันអាចមានសេចក្តីសុខពេញទីទៅបានទេរោគផ្លូវចិត្តដុតរោលជីវិតអាក្រក់ក្រៃលែងជាងរោគផ្លូវកាយដោយពិតព្រោះហេតុនេះទើបបានពោលថាត្រូវសំឡឹងផ្នែកក្នុងនៃជីវិតសរីរៈដាក់គុណធម៌ទើបសំគួរសរីរៈនេះបើមិនជាទីទទួលរងនៅសេចក្តីល្អហើយក៏ជារបស់អាក្រក់យ៉ាងក្រៃលែងជាទុកខ្លាំងផងមានភារៈមិនចេះចប់ផងជាមារផងទោះជាមាននៅសេចក្តីសុខខ្លះក៏ជាសេចក្តីសុខបោកប្រាស់ដែរព្រះពុទ្ធអង្គទ្រង់ត្រាស់ថាភារិហវេបញ្ចក្ខន្ធាខន្ធ5ដោយពិតគឺជាភារៈដ៏ធ្ងន់ណថេខន្ធៈសមាទុក្ខាទុកណាណាស្មើដោយខន្ធមិនមានឡើយសុបិនក្នុងដំណេកកិលេសមនុស្សដែលដេកលក់ហើយយល់សប់រមែងត្រេកអរសប្បាយឬភ័យខ្លាចទៅតាមរឿងរ៉ាវដែលយល់សប់ឃើញនោះយ៉ាងណាមិញមនុស្សយើងដែលដេកលក់ដោយកិលេសក៏យ៉ាងនោះដែរគឺរមែងរីករាយឬទោមនស្សទៅតាមហេតុការណ៍ផ្សេងៗក្នុងជីវិតនេះព្រោះតែបញ្ញត្តិនិងមោហៈបិទបាំងបញ្ញាចក្ខុដោយការយល់សុបិនបិទបាំងការពិតដូច្នោះឯងនៅពេលណាដែលមនុស្សយើងភ្ញាក់ពីដេកលក់ក្នុងកិលេសហើយនោះការវង្វេងស្រឡាញ់ស្អប់ក្នុងហេតុការផ្សេងផ្សេងរមែងបាត់បង់អស់ទៅនៅមានតែសតិនិងឧបេក្ខាញាណដ៏បរិសុទ្ធប៉ុណ្ណោះ